ថ្ងៃហ្នឹងគ្រាន់តែបើកក្បាលវីដេអូមកដល់បែកប៉ុណ្ណាហើយនេះចង់និយាយថាអត់ចង់បែកតែឯងចង់នាំអ្នកស្ដាប់បែកដែរយើងបែកទាំងអស់គ្នាហើយចង់និយាយថាថ្ងៃហ្នឹងគឺថា relax វាស្រែចាតនេះអត់មក relax ជាមួយខ្ញុំហើយដល់យើងចាប់ផ្ដើមវីដេអូហ្មងក៏មកឡៃបីហោស្តឹងស្តពីយើងណាបានយើងមកដើរមកហើគួស្រូវនៅហ្នឹងណាស្ដាប់មកខ្ញុំដឹងហើយណា rest តែទាំងអស់គ្នានិយាយពីថានៅតាមវាស្រែហ្នឹងគឺ relax ខ្លាំងមែនតើបងប្អូនគាត់ធ្លាប់នៅធ្លាប់ដើរលេងតាមវាស្រែអញ្ចឹងចាប់ផ្ដើមចង់ចាប់អីចឹងគឺសុបាយខ្លាំងមែនតើបងប្អូនណាជួប comment ម្នាក់មួយឃើញដល់រើគួស្រូវចឹងតាមពិតគេអត់ឲ្យរើណាបងប្អូនលួចគេរើទេទៅប្រសពឈួតហ្មងអាគេមកឲ្យហ្នឹងនៅរើដើររើណាតាមពិតទៅស្រែហ្នឹងគឺគេព្យួរចោលបងប្អូននេះទៅយើងឃើញជាទៅរើរើទៅតែពិតទៅនឹងធ្វើស្អីកើតហើយមកវាស្រែហ្នឹងគឺមកគ្នាឡើងប៉3នាក់បងប្អូនតែវាដើរទៅមុខអស់លេងនៅសល់តែ2នាក់ណាដើរលើលើលើនៅក្រោយអ្នកក្រោយហ្នឹងបែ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 ទៅឃើញគេធ្វើទៅភាពស្អាតគេហើយញ៉ៃញ៉ៃញ៉ៃហ្នឹងគឺតាពួកវាហ្នឹងបងប្អូនពួកវាធ្វើបាបពីនឹងខ្ញុំសាហាវមែនគ្រាន់ស្ពីតាពួកវាហ្នឹងខ្ញុំឡើងចង់ដាច់ខ្យល់ហ្មងយីមែនអសោះវាឲ្យយើងស្ពីតែមួយទៅមានណាឡើង2 3ហើយកាន់គួរស្រូវកាន់អីទៀតជួយទៅហើយហ្មងទឹកមុខអីស្ពីហត់ប៉ុណ្ណាគេនៅទៅសើចចេញណាគឺចង់ទៅយើងកុំឲ្យបែកអារម្មណ៍យើងកុំឲ្យអារម្មណ៍យើងសុបាយមើលទៅទៅមុខគេណាចង់និយាយថាបងប្អូនឃើញចឹងចឹងណាតែនិយាយពីថាញញសាហាវចង់ឆ្លោះមកវាចង់មានរឿងមកវាកុំចង់ហក់ជាមួយវាសោះគឺអ្នកហ្នឹងញញសាហាវមកបងដែរសុកសុកខ្ញុំថាអូដល់ទេខ្ញុំលើដល់ដល់ឡើយដើរដើរណាអានេះគេដល់កន្លែងគេថតរូបគេចង់ទាញទូរស័ព្ទពីខ្ញុំអីណាអើយអ្នកទាំងអស់គ្នាឃើញខ្ញុំពាក់ឯកសណ្ឋានសោះមានកតាមានអីហ្នឹងគឺកុំគិតថាខ្ញុំគិតរៀនណាណណអត់ទេគ្រូលីបគ្រូគាត់លីប2ម៉ោងគឺក្នុងគ្នាតនេះគឺមកផ្ទះមិត្តភ័ក្តិតាមវាសនាក្រោយទៅមកប្រហែលផងថាមែនមែនក្នុងគ្នាណាលាត់ដៃអាវចាប់ត្រីនឹងឆ្លុកឃើញឆ្លុកយើងកុំថាអត់មានត្រីបងប្អូនសើត្រីតែកូនត្រីទូចទូចហ៎តែអានគ្រូលីប2ម៉ោងក្នុងគ្នាចុះចាប់ត្រីចាប់អីមានគិតតែប្រឡាក់ប្រឡាក់អីទេចាធ្វើមិនឲ្យទៅសុបាយធ្វើដល់ហ្មងហើយឆ្ងាញ់អ្នកកម្មកាមេរ៉ាហ្មងមនុស្សឡើងលើមនុស្សនៅក្រោមមនុស្សឡើងលើមនុស្សនៅក្រោមអូយកាំងផាតែចាប់ត្រីសុកសុកហ្នឹងវាថាត្រីហ្នឹងមកមកដូចឯងអីណាអូយកាំងអ្នកកាន់កាមេរ៉ាហ្នឹងហ្មងនិយាយទៅមួយមួយប្រសពបែកខ្ញុំសពបែកខ្លាំងមែនតើហ្មង ចាប់ត្រីទៅចាប់ត្រីមកដូចនេះរៀង ណែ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 វាឆ្ងាញ់ត្រង់ថាវាមិនថាត្រីមកលួយឯងវិញអូយអត់ជ្រុលកាំងខ្លាំងមែនតើហ្មងហើយបងប្អូនចាំមើលទៅដល់មុខតិចទៀតចាប់ត្រីហើយចាក់ត្រីចោលកប់ស្រីកប់ស្រីយកហ្មងនេះនិយាយទៅឃើញវាទុយទុយពេកអូនិយាយទៅជឿយកវាកន្លែងវាវិញទៅហើយវាទៅម៉ាក់ប៉ាវិញណាអ្នកទាំងអស់គ្នាកន្លែងយកវីដេអូចាប់ថៃនោះវាហងវែងទេព្រោះអីយើងបានថតកន្លែងហ្នឹងវែងពេកម្នាងនេះឲ្យទៅយកធុងពេត្រូមកដាក់ថៃគឺគឺខ្មាក់អាវអស់លេងនៅសទាំង3នាក់ណាទុសុខចិត្តទៅផ្លាស់កៅអៅខាច់ប្រឡាក់កៅអៅគេឆ្លាតឆ្លាតដល់កូនហ្នឹងឆ្លាតហ្មងហើយវីដេអូហ្នឹងគឺយូរដែរបងប្អូនគឺតាំងពីខ្ញុំនៅរៀននៅវិទ្យាល័យមែនឥឡូវខ្ញុំរៀននៅសាកលហើយបាទថា